ទីមួយត្រីជារឿយៗលោកហ៊ុនសែនតែឆ្លើយតបទៅនឹងអ្នករិះគន់លោកថាលោកគ្មានទ្រព្យសម្បត្តិលាក់ទុកនៅក្រៅប្រទេសនោះទេហើយថាមន្ត្រីណាយកទ្រព្យធនទៅលាក់ទុកនៅក្រៅប្រទេសគឺជាមនុស្សភ្លើទោះជាយ៉ាងណាយោងតាមឯកសារដែលសិរីទទួលបានលាតត្រដាងថាកូនរបស់លោកហ៊ុនសែនបានទិញផ្ទះរួមគ្នាមួយនៅឆ្នាំ2000នៅជាក្រុងញូវយ៉កសហរដ្ឋអាមេរិកក្នុងតម្លៃជាងកន្លះលានដុល្លារបើទោះជាផ្ទះនោះក៏បានលក់ទៅវិញហើយក្តីតែកូនរបស់លោកហ៊ុនសែនដែលពេលនោះកំពុងសិក្សានៅឡើយនោះបានលុយពីណាទៅទិញផ្ទះក្នុងតម្លៃជាងកន្លះលាននោះបាទពីរដ្ឋធានីវ៉ាស៊ីនតោននៅស្រីខែសំណងរាយការណ៍ពុស្ដាអំពីរឿងនេះកំណត់ហេតុនៃការទិញលក់ដីដែលអាស៊ីសេរីទទួលបានស្ដីពីការទិញផ្ទះដែលមានបន្ទប់ដីចំនួន4នៅក្នុងតំបន់ជាទីក្រុងញូវយ៉កសហរដ្ឋអាមេរិកដែលក្រុមគ្រួសារលោកហ៊ុនសែនបានទិញកាលពីឆ្នាំ2000បានបង្ហាញឲ្យឃើញនៅជំហានទី1ដែលក្រុមគ្រួសារនេះប្រឹងប្រែងលាក់បាំងនៅទ្រព្យធនដ៏ច្រើនរបស់ខ្លួននៅក្រៅប្រទេសអស់រយៈពេលជិត2ទសវត្សរ៍កន្លងទៅកូនទាំង4នាក់របស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនៅពេលនោះមានអាយុ23ឆ្នាំអ្នកស្រីហ៊ុនម៉ាណាពេលនោះអាយុ20ឆ្នាំលោកហ៊ុនម៉ាណិតពេលនោះអាយុ19ឆ្នាំនិងលោកហ៊ុនម៉ានីដែលពេលនោះមានអាយុមិនទាន់គ្រប់18ឆ្នាំស្រួលបួលផងពួកគេបានទិញផ្ទះរួមគ្នាមួយខ្នងក្នុងតំបន់ជាយក្រុងញូវយ៉កក្នុងតម្លៃទឹកប្រាក់សរុបប្រមាណ$550,000អាមេរិកការទិញផ្ទះនៅពេលនោះធ្វើឡើងនៅពេលដែលកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតកំពុងសិក្សាថ្នាក់អនុបណ្ឌិតឆ្នាំទី2ផ្នែកសេដ្ឋកិច្ចនៃសាកលវិទ្យាល័យទីក្រុងញូវយ៉កលោកហ៊ុនម៉ាណែតក៏ជាជនជាតិខ្មែរដំបូងដែលបានបញ្ចប់ការសិក្សានៅបណ្ឌិតយោធាអាមេរិក West Point នៅដើមឆ្នាំ1999ដែលផ្ទះនោះនៅមិនឆ្ងាយប៉ុន្មានពីសាកលវិទ្យាល័យនៅទីក្រុងញូវយ៉កនោះឡើយដោយសារកូនទាំង4របស់លោកហ៊ុនសែនកាលនោះកំពុងស្ថិតនៅក្នុងវ័យសិក្សានៅឡើយហើយប្រាក់ខែផ្លូវការរបស់លោកហ៊ុនសែនគឺមានប្រមាណតែ$12,000អាមេរិកប៉ុណ្ណោះក្នុងមួយឆ្នាំដូច្នេះការទិញផ្ទះនេះធ្វើឲ្យមានសំណួរជាច្រើនថាតើពួកគេដែលជាកូនរបស់លោកហ៊ុនសែនពេលនោះកំពុងស្ថិតនៅក្នុងវ័យសិក្សាផងបានប្រាក់មកពីណាក្នុងការទិញផ្ទះមួយខ្នងនោះយោងតាមកំណត់ហេតុនៃការទិញដូរអចលនទ្រព្យនេះក៏ពុំមានកន្លែងណាមួយបញ្ជាក់ថាកូនត្រកូលហ៊ុនបង់ប្រាក់រំលោះផ្ទះនេះឬទេអាស៊ីសេរីបានផ្ញើសំណួរសុំការឆ្លើយតបពីកូនទាំង4នាក់របស់លោកហ៊ុនសែនជុំវិញរឿងការទិញផ្ទះនេះតែពួកគេមិនបានឆ្លើយតបនោះឡើយជុំវិញរឿងនេះដែរអ្នករិះគន់លោកហ៊ុនសែនសម្ដែងការសង្ស័យចំពោះទឹកប្រាក់ដែលបានប្រើប្រាស់ក្នុងការទិញផ្ទះមួយខ្នងនេះដែលមានទីតាំងស្ថិតនៅក្នុងតំបន់អ្នកមាន Syosset នៃកោះឡង់ Iceland ក្នុងទីក្រុងញូវយ៉កដែលប្រើពេលធ្វើដំណើរតាមរថយន្តប្រមាណជាង1ម៉ោងពីទីប្រជុំជន Manhattan ដែលជាទីប្រជុំជនដ៏ធំរបស់ទីក្រុងនេះប្រធានស្ដីទីគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួនលោកសំរងស៊ីលើកឡើងថាវាប្រកាសច្បាស់ហើយថាលុយដែលទិញផ្ទះនេះគឺជាលុយដែលកើតចេញពីអំពើពុករលួយវាជាអំពើពុករលួយរបស់រដ្ឋាភិបាលលោកហ៊ុនសែនជាអំពើពុករលួយដែលកើតមានជាប្រព័ន្ធនិងជាអំពើពុករលួយដែលកើតចេញពីការជញ្ជក់ឈាមប្រជាពលរដ្ឋខ្មែរផ្ទះដែលកូនទាំង4របស់លោកហ៊ុនសែនបានទិញនេះមានលក្ខណៈសាមញ្ញបើប្រៀបធៀបទៅនឹងស្តង់ដារនៃអ្នកមានទ្រព្យមហាសាលនៅកម្ពុជានៃគ្រួសារត្រកូលហ៊ុនដែលកំពុងគ្រប់គ្រងប្រទេសនេះតាមការស៊ើបអង្កេតរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីខែតុលាបានបង្ហាញថាត្រកូលហ៊ុនមានអចលនទ្រព្យនិងផ្ទះសម្បែងនៅជុំវិញពិភពលោកដែលមានតម្លៃរាប់សិបលានដុល្លារអាមេរិកបណ្ឌិត Lee Morgan Berger នៃសាកលវិទ្យាល័យ Griffith ក្នុងទីក្រុង Queensland នៃប្រទេសអូស្ត្រាលីបានគូសបញ្ជាក់ថាផ្ទះដែលកូនរបស់លោកហ៊ុនសែនបានទិញក្នុងពេលដែលពួកគេកំពុងស្ថិតក្នុងវ័យសិក្សានោះយ៉ាងហោចណាស់មានរយៈពេល1ទសវត្សរ៍មុនពេលដែលរបាយការណ៍ស្ដីពីអចលនទ្រព្យនៅក្រៅប្រទេសរបស់គ្រួសារត្រកូលហ៊ុនត្រូវបានទម្លាយចេញដែលនេះអាចធ្វើឲ្យគេសន្និដ្ឋានបានថាត្រកូលហ៊ុនមានទ្រព្យធនច្រើនជាងចំនួនដែលគេធ្លាប់បានគិតពីមុនមកទៅទៀតបណ្ឌិត Lee Morgan Berger ជាអ្នកសិក្សាពីរបបផ្ដាច់ការក្នុងតំបន់អាស៊ីអាគ្នេយ៍បានបន្ថែមទៀតថាប្រសិនបើក្រុមគ្រួសារត្រកូលហ៊ុនពិតជាផ្ដើមទិញអចលនទ្រព្យថ្លៃនៅក្រៅប្រទេសតាំងតែពីឆ្នាំ2000នោះមែននោះគឺអាចឲ្យយើងសន្និដ្ឋានបានថាសកម្មភាពនៅក្នុងការបង្កើនទ្រព្យដោយទុច្ចរិតនិងការវិនិយោគរបស់ត្រកូលហ៊ុននេះមានទំហំធំធេងលើសពីអ្វីដែលយើងធ្លាប់ដឹងខ្ញុំអាចសន្និដ្ឋានបានថាទំហំនៃទ្រព្យសម្បត្តិរបស់គ្រួសារត្រកូលហ៊ុនគឺវាធំធេងជាងអ្វីដែលធ្លាប់បានរាយការណ៍កន្លងមកលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានរំលឹកឡើងវិញនៅអតីតភាពរបស់លោកក្នុងនាមជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីឆ្នាំ1993ដល់ឆ្នាំ1994ដោយបានចោទប្រកាន់លោកហ៊ុនសែនថាបានប្រឹងប្រែងដោយចេតនាក្នុងការការពារផលប្រយោជន៍ដែលបានមកពីអំពើពុករលួយរបស់ក្រុមគ្រួសារនិងបកពួករបស់ខ្លួន
នៅក្នុងឧស្សាហកម្មកាប់ឈើដែលក្នុងនោះលោកហ៊ុនសែនបានរៀបរៀងរាល់ការត្រួតពិនិត្យរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទៅលើការនាំឈើចេញទៅក្រៅប្រទេសការចោទប្រកាន់របស់លោកសំរងស៊ីមានភាពស៊ីសង្វាក់គ្នាជាមួយនឹងការស៊ើបអង្កេតរបស់អង្គការក្រៅរដ្ឋាភិបាលមួយចំនួនដូចជាអង្គការ Global Witness ជាដើមអង្គការនេះបានរកឃើញថាការកាប់ឈើខុសច្បាប់នៅក្នុងប្រទេសកម្ពុជាបានកើតមានឡើងក្រោមប្រព័ន្ធគ្រប់គ្រងបែបអញជួយឯងជួយអញនៅទូទាំងប្រទេសដែលចំណូលបានមកពីឈើទាំងនោះបានហូរចូលទៅក្នុងហោប៉ៅអ្នករត់ពន្ធឈើទៅក្របអង្គញានិងពីអង្គញាបន្តទៅហោប៉ៅរបស់មន្ត្រីក្រាក់របស់រដ្ឋាភិបាលខ្មែរក្នុងប្រទេសកម្ពុជាក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងចំណាត់ថ្នាក់ទី161ក្នុងចំណោមប្រទេសចំនួន180នៅក្នុងបញ្ជីស្ដីអំពីអំពើពុករលួយរបស់អង្គការដំឡាភិបអន្តរជាតិ Transparency International លោកហ៊ុនសែនបានកាន់កាប់តួនាទីជានាយករដ្ឋមន្ត្រីចាប់តាំងពីឆ្នាំ1985មកនៅគ្រាដែលកូនរបស់លោកហ៊ុនសែនទិញផ្ទះនៅជាយក្រុងបូរីញូវយ៉កសហរដ្ឋអាមេរិកទិន្នន័យរបស់ធនាគារពិភពលោក World Bank បានបង្ហាញថាពលរដ្ឋខ្មែរសាមញ្ញម្នាក់អាចរកប្រាក់ចំណូលបានតែ$300អាមេរិកតែប៉ុណ្ណោះក្នុងមួយឆ្នាំប្រសិនបើពលរដ្ឋខ្មែរសាមញ្ញម្នាក់សន្សំប្រាក់បាន1សែនចេញពីក្នុងទឹកប្រាក់$300ដែលគេរកបានក្នុងមួយឆ្នាំនោះគេនឹងត្រូវប្រើពេលវេលាជាង1600ឆ្នាំដើម្បីសន្សំប្រាក់ឲ្យបាន$5សែននៃតម្លៃផ្ទះនោះ7ឆ្នាំក្រោយមកក្នុងឆ្នាំ2007កូនរបស់លោកហ៊ុនសែនបានលក់ផ្ទះនោះក្នុងតម្លៃ$740,000អាមេរិកក្នុងចំណោមកូនទាំង4នាក់ដែលមានឈ្មោះក្នុងបញ្ជីទិញផ្ទះនោះគឺមានតែកូនច្បងរបស់លោកហ៊ុនសែនតែប៉ុណ្ណោះគឺលោកហ៊ុនម៉ាណែតដែលមានវត្តមានក្នុងទីក្រុងញូវយ៉កក្នុងការចុះហត្ថលេខាដើម្បីលក់ផ្ទះនោះបានលោកហ៊ុនម៉ាណែតបានទទួលសិទ្ធិតាមផ្លូវច្បាប់ក្នុងការចុះហត្ថលេខាជំនួសប្អូនរបស់លោកដែលលិខិតផ្ទេរសិទ្ធិតាមផ្លូវច្បាប់នេះត្រូវបានប្រថាប់ត្រាទទួលស្គាល់ដោយមន្ត្រីកុងស៊ុលរបស់ស្ថានទូតអាមេរិកក្នុងប្រទេសកម្ពុជានិងប្រទេសអូស្ត្រាលីឯកសារទាំងនោះបានបង្ហាញឲ្យដឹងពីតម្រុយនៃជីវិតរស់នៅរបស់កូនលោកហ៊ុនសែននៅពេលនោះលោកហ៊ុនម៉ាណែតដែលបច្ចុប្បន្នមានតួនាទីជាប្រធានចារកម្មផ្នែកយោធារបស់កម្ពុជាបានដាក់អាសយដ្ឋានផ្ទះរបស់លោកឌីវិជាដែលមានតម្លៃរាប់លាន$អាមេរិកនៅក្នុងប្រទេសអូស្ត្រាលីលោកហ៊ុនម៉ាណែតរៀបការជាមួយប្អូនស្រីរបស់លោកឌីវិជាគឺអ្នកស្រីហុកច័ន្ទដាវីដែលជាកូនរបស់លោកហុកឡង់ឌីអគ្គស្នងការនគរបាលជាតិនៅពេលនោះចំណែកលោកហ៊ុនម៉ាណីវិញនៅក្នុងឆ្នាំ2004លោកមានអាយុ24ឆ្នាំបច្ចុប្បន្នលោកជាសមាជិកសភារបស់គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចបានផ្ដល់អាសយដ្ឋានរបស់លោកនៅពេលនោះថាជានិស្សិតកំពុងស្នាក់នៅក្នុងអន្តេវាសិកដ្ឋានក្នុងទីក្រុងមែលប៊នប្រទេសអូស្ត្រាលីទន្ទឹមនឹងគ្នានេះដែរអ្នកស្រីហ៊ុនម៉ាណាដែលនៅពេលនោះជិតចូលរោងការជាមួយលោកឌីវិជាបានប្រើប្រាស់អាសយដ្ឋានរបស់ឪពុកអ្នកស្រីនៅទល់មុខវិមានឯករាជ្យក្នុងរាជធានីភ្នំពេញអ្នកសរសេរប្រវត្តិរូបរបស់លោកហ៊ុនសែនបានពិពណ៌នាអំពីលំនៅឋាននោះថាជាវិមានភូមិគ្រឹះដ៏ធំល្វឹងល្វើយមានទីធ្លាសួនច្បារដ៏ស្រស់ស្អាតដែលដើមផ្កាត្រូវបានគេរចនាចេញជារូបក្តាន់និងរូបសត្វឆ្កែជាដើមយោងតាមឯកសារដែលអធិសេរីទទួលបានការទិញផ្ទះនៅទីក្រុងញូវយ៉កកាលពីឆ្នាំ2000នោះក៏បានលេចចេញនៅសំណួរជាច្រើនទាក់ទងទៅនឹងកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតដែលបច្ចុប្បន្ននេះមានតួនាទីជាអគ្គមេបញ្ជាការកងទ័ពជើងគោកបានផ្ដល់សក្ខីកម្មคล้ายៗដល់តុលាការសហព័ន្ធរបស់អាមេរិកកាលពីឆ្នាំ2017ដែលអាចប្រឈមទោសព្រហ្មទណ្ឌក្រោមច្បាប់សហរដ្ឋអាមេរិកលោកហ៊ុនម៉ាណែតបានបញ្ជាក់នៅក្នុងលិខិតប្រកាសមួយបង្ហាញទៅតុលាការកណ្ដាលក្នុងរដ្ឋ California សហរដ្ឋអាមេរិកជាការឆ្លើយតបទៅនឹងបណ្ដឹងរបស់មន្ត្រីគណៈបកប្រឆាំងលោកនួន សវណ្ណារាដែលបានចោទលោកហ៊ុនម៉ាណែតថាជាអ្នករួមគំនិតក្នុងការធ្វើទារុណកម្មនៅក្នុងលិខិតជូនទៅតុលាការនោះលោកហ៊ុនម៉ាណែតបានប្រកាសថារូបគាត់បានចូលសិក្សានៅសាលាបណ្ឌិតយោធាអាមេរិកតាំងពីឆ្នាំ1994ដល់ឆ្នាំ1999ហើយពេលនោះគឺជាពេលវេលាតែមួយគត់ដែលគាត់បានរស់នៅលើទឹកដីសហរដ្ឋអាមេរិកទោះជាយ៉ាងនេះក្តីនៅពេលលោកហ៊ុនម៉ាណែតនិងប្អូនទាំង3នាក់របស់លោកទិញផ្ទះនៅក្នុងទីក្រុងញូវយ៉កឆ្នាំ2000នោះលោកបានផ្ដល់អាសយដ្ឋានមួយផ្សេងទៀតនៅក្នុងរដ្ឋញូវយ៉កថាជាផ្ទះរបស់លោកដោយដាក់ថារូបលោកបានរស់នៅទីនោះក្រោយឆ្នាំ1999 7ឆ្នាំក្រោយមកលោកគឺជាមនុស្សតែម្នាក់គត់ក្នុងចំណោមបងប្អូនរបស់លោកដែលបានបង្ហាញមុខក្នុងទីក្រុងញូវយ៉កដើម្បីចុះហត្ថលេខាលក់ផ្ទះនោះលោកហ៊ុនម៉ាណែតក៏បានចុះឈ្មោះចូលរៀនក្នុងសាកលវិទ្យាល័យញូវយ៉កសម្រាប់កម្មវិធីសិក្សាអនុបណ្ឌិតផ្នែកសេដ្ឋកិច្ចរហូតដល់ខែមករាឆ្នាំ2002
ក្នុងឆ្នាំ2003អ្នកសរសេរប្រវត្តិរូបរបស់លោកហ៊ុនសែនបានធ្វើបទសម្ភាសន៍មួយជាមួយលោកហ៊ុនម៉ាណែតក្នុងទីក្រុងបាងកកប្រទេសថៃដោយអ្នកសរសេរប្រវត្តិរូបនោះពិពណ៌នាថាលោកហ៊ុនម៉ាណែតបានរស់នៅក្នុងទីក្រុងញូវយ៉កនៅក្នុងអំឡុងពេលនៃការសិក្សាផ្នែកសេដ្ឋកិច្ចនោះមេធាវីផ្នែកសិទ្ធិមនុស្សលោកម៉ថនក្លាដែលជាអ្នកកាន់សំណុំរឿងប្រឆាំងលោកហ៊ុនម៉ាណែតជឿជាក់ថាលោកហ៊ុនម៉ាណែតពិតជាបាននិយាយភូតកុហកយ៉ាងច្បាស់ក្រោមសម្បត្តិនៅមុខតុលាការក្នុងការលាក់បាំងអំពីការរស់នៅរបស់លោកនៅក្នុងទឹកដីសហរដ្ឋអាមេរិកលោកថ្លែងប្រាប់អាស៊ីសេរីថាលោកគ្មានចម្ងល់អ្វីទេចំពោះរឿងនេះការភូតកុហកតុលាការក្រោមសម្បត្តិគឺជាបទល្មើសព្រហ្មទណ្ឌនៅក្នុងសហរដ្ឋអាមេរិកដែលអាចមានទោសជាប់ពន្ធនាគាររហូតដល់5ឆ្នាំទោះជាយ៉ាងណាក្តីការភូតកុហកនៅក្នុងសំណុំរឿងរដ្ឋបវេនីដូចជាករណីជាមួយលោកមេឃស្វណ្ណរាជាដើមកម្រត្រូវបានគេកាត់ទោសណាស់អ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានបដិសេធមិនធ្វើអត្ថាធិប្បាយលម្អិតទេជំវិញករណីទិញលក់ផ្ទះរបស់កូនលោកហ៊ុនសែនក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនោះដោយលោកលើកឡើងថាវាជារឿងឯកជនសុទ្ធសាធដែលមិនមានអ្វីតាក់ទងទៅដល់រាជរដ្ឋាភិបាលកម្ពុជានោះឡើយទោះជាយ៉ាងនេះក្តីលោកបានបដិសេធចំពោះការលើកឡើងដែរថាលុយដែលយកទៅទិញផ្ទះនោះជាលុយដែលបានមកពីអំពើពុករលួយលោកផៃស៊ីផានបានប្រាប់អាស៊ីសេរីថាប្រសិនបើលុយដែលយកទៅទិញផ្ទះនោះជាលុយដែលកើតមកពីការលាងលុយកខ្វក់មែននោះហេតុអ្វីក៏សហរដ្ឋអាមេរិកមានភាពល្ងងខ្លៅម្ល៉េះនៅពេលនោះដែលបានបណ្ដោយឲ្យអំពើទាំងនោះកើតឡើងនៅលើទឹកដីរបស់ខ្លួនយ៉ាងដូចនេះចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington